អោចាមែនយុវតីវ័យក្មេងជាងគិមម្នាក់បោកចន់ហោះម្នាក់ឯងដែលលេងជុំវិញពិភពលោកឆ្លងទ្វីបចំនួន5បងប្អូនជាទីគោរពរាប់អាននេះគឺជារឿងមួយដ៏គួរឲ្យកត់សរសើរសម្រាប់យុវតីម្នាក់ដែលបោកចន់ហោះឆ្លងទ្វីបជុំវិញពិភពលោកដោយតែម្នាក់ឯងតែបណ្ណដែលជាយន្តហោះខ្នាតតូចដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងហើយក៏ទទួលបានអាញ្ញាប័ណ្ណនឹងការធ្វើដំណើរ នៅក្នុងនោះផងដែរគឺអ្វីដែលសំខាន់គឺកូនយន្តហោះຂະຫນາດតូចរបស់គាត់ហើយធ្វើដំណើរជុំវិញពិភពលោកគឺមិនមែនជារឿងងាយនោះទេហើយការណែនាំមួយនេះគាត់ហ្នឹងក៏មានជំនាញច្បាស់លាស់នៅក្នុងការស៊ើបអង្កេតអំពីបញ្ហាផ្សេងៗទាំងបញ្ហារោគធាតអាកាសដែលអាចកើតមានឡើងជាពិសេសបញ្ហានៅពេលដែលបានកំពុងតែឃើញនោះយុវតីសញ្ជាតិអង់គ្លេសកើតបែលហ្សិកម្នាក់ គ um> ឺคล้ายទៅជ um)....?> ាสตรีวัย كم ิงជាងเกือบបំផុតដែលបោកច្រនហោះតែម្នាក់ឯងដើរលេងជុំវិញពិភពលោកនារីខ្លាហានซาร่าរੂវីហ្វອດនៅក្នុងនោះផងដែរនាងមានអាយុលើបតែ19ឆ្នាំបានคล้ายទៅជានារីដ៏ខ្លាហានដែលអាចបោកច្រនហោះក្រណាតូចហោះហើរជុំវិញពិភពលោកតែម្នាក់ឯងបានដ៏ជោគជ័យដោយមិនមានករណីណោណាម្នាក់រីរៀងនឹងនេះទេ រ៉ូហ្វុនរ៉ូទឺហ្វតបើយើងនិយាយទៅនាងគឺមានយន្តហោះឆ្លងកាត់ប្រទេសចំនួន52ហើយទ្វីបចំនួន5និងប្រើប្រាស់រយៈពេល5ខែដើម្បីធ្វើដំណើរជុំវិញពិភពលោកជាការដើរកំសាន្តដើម្បីបំផុសឯកតកម្មជាមួយនឹងយន្តហោះขนาดតូចរបស់នាងដែលធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់អ្នកដែលប្រើប្រាស់បណ្ដាញសង្គមជាពិសេសប្រជាជនជាយ៉ាងណាក៏ដោយដោយការបញ្ជាក់ នឹងបញ្ចប់ការហាសម្ចត់នៅអាកាសយានដ្ឋាននៃទីក្រុងកាត្រីក Weselgem នៅក្នុងនោះផងដែរនៅក្នុងប្រទេស Belgesic បន្តពីហោះហើរបានចម្ងាយប្រមាណជា51000គីឡូម៉ែត្រនាងនឹងបានចាប់ផ្ដើមហោះហើរកាលពីខែសីហាឆ្នាំ2021នឹងបញ្ចប់ការហោះហើរនៅក្នុងឆ្នាំ2022នេះ ក្រោយពីបញ្ចប់ការហោះហើរក៏ទទួលបានកំណត់ត្រាលើពិភពលោកគឺ grand ness ដោយបញ្ជាក់ថាជានារីវ័យក្មេងជាងគេបងអស់ដែលហោះហើរឆ្លងប្រទេសជាច្រើននៅលើពិភពលោកដែលធ្វើឲ្យពិភពលោកនឹងពិតជាមានការភ្ញាក់ផ្អើលនៅពេលដែលលើដំណឹងមួយនេះនាងក៏បានធ្វើដំណើរជុំវិញប្រទេសជាច្រើននៅលើពិភពលោកនេះដោយសារតែនាងចង់ស្វែងយល់ អ្វីដែលជារឿងពិតប្រកបនឹងអ្វីដែលជារឿងមិនពិតប្រកបហើយជាពិសេសដើម្បីបំផាច់អិកតកម្មនៅពេលដែលយើងប្រើប្រាស់យន្តហោះຂະຫນາດតូចមួយដែលមិននឹកស្មានដល់ហើយធ្វើការហោះហើរជុំពិភពលោកនោះដោយចំណោព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទៅទស្សនាព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like